សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ YouTube Channel MyTube របស់ខ្ញុំថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាពីកន្លឹះមួយទៀតនៅក្នុងការលុបកម្មវិធីពីលើទូរស័ព្ទដៃគឺដូចជាកម្មវិធីណាមួយដែលយើងអត់ចង់បាននៅលើទូរស័ព្ទដៃនេះដូចជាកម្មវិធីទាំងអស់ដែលលើនៅ screen នៅលើ screen ទូរស័ព្ទនេះគឺថាមានកម្មវិធីខ្លះចឹងទៅយើងអត់ត្រូវការអត់ចាំបាច់ប្រើចឹងវាអាចនឹងស៊ីលុយអ៊ីនធឺណិតរបស់យើងហើយវាអាចស៊ីថ្មទូរស័ព្ទរបស់យើងចឹងដើម្បីចេះពីវិធីលុបកម្មវិធីហ្នឹងថ្ងៃហ្នឹងខ្ញុំនឹងបរិញ្ញាអ្នកទាំងអស់គ្នាអំពីរបៀបលុបកម្មវិធីហ្នឹងនៅលើប្រព័ន្ធទូរស័ព្ទដៃ Android ទាំងអស់គ្នាអូខេអញ្ចឹងជាដំបូងដើម្បីយើងអាចលុបកម្មវិធីនឹងបានគឺយើងឥឡូវខ្ញុំឧទាហរណ៍នៅកម្មវិធីមួយដែលខ្ញុំចង់លុបដូចជា UC Browser នេះនៅខាងក្រោមហ្នឹងអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំចង់លុបកម្មវិធីហ្នឹងអញ្ចឹងដើម្បីលុបកម្មវិធីនឹងបានគឺខ្ញុំសង្កត់នៅលើកម្មវិធីនេះប្រើម្នាក់ដែរសង្កត់លើកម្មវិធីហ្នឹងឲ្យយូរហើយវានឹងចេញពី Uninstall នៅខាងលើណានេះនេះវាលោតហើយបន្ទាប់មកយើងកុំដកដៃអូសកម្មវិធីហ្នឹងប្រើម្នាក់ដៃហ្នឹងចុចអូសកម្មវិធីនឹងយកមកដាក់កន្លែងពាក្យថា install រហូតដល់ចេញពណ៌ក្រហមនៅកន្លែងហ្នឹងនៅពេលដែលយើងលេងដៃទៅកម្មវិធីហ្នឹងវានឹង load message មួយមកសួរយើងថាយើងចង់ uninstall វាឬក៏យើង cancel យើងអាចត្រឡប់ក្រោយវិញបានអញ្ចឹងបើយើងយក uninstall អញ្ចឹងយើងចុចនៅកន្លែងពាក្យថា uninstall ហ្នឹងមកអញ្ចឹងកម្មវិធីហ្នឹងវានឹងលុបចេញពីលើទូរស័ព្ទយើងដោយងាយឥឡូវខ្ញុំឧទាហរណ៍នៅលើកម្មវិធី Grindio នេះមួយទៀតអូខេសង្កត់ AU ហើយបន្តមកអូសមកលើបន្តមកវានឹងសួរយើងទៀតហើយយើងចុចលើពី Uninstall ទៀតមកអូខេឃើញទេអ្នកទាំងអស់គ្នាឥឡូវកម្មវិធីនឹងវារលុបចេញពីទូរស័ព្ទដៃយើងហើយអញ្ចឹងវាលែងមាននៅលើទូរស័ព្ទដៃយើងទៀតហើយកម្មវិធីនឹងតើយើងទៅតឡើងនៅលើ App Store មកថ្មីទៀត Play Store សុំទោសអូខេអញ្ចឹងខ្ញុំអត់មានអីច្រើនទេមានតែប៉ុណ្្នឹងឯអ្នកទាំងអស់គ្នាអញ្ចឹងសូមជួយ Subscribe YouTube Channel របស់ខ្ញុំផងអរគុណអ្នកទាំងអស់គ្នាដែលបានគាំទ្រនៅ page Channel របស់ខ្ញុំទាំងអស់គ្នាអរគុណ